គណបកប្រជាធិបតេយ្យមូលដ្ឋាន GDP អះអាងថាកម្ពុជាពិតជាត្រូវការផែនការមេដែលផ្សារភ្ជាប់ជាមួយនឹងការអនុម័តកញ្ចប់ថវិកាជាតិច្បាស់លាស់ដើម្បីទប់ទល់វិបត្តិអាសន្នរោគ COVID-19 និងស្ដារសេដ្ឋកិច្ចឡើងវិញគណបកប្រជាធិបតេយ្យមូលដ្ឋានបានចេញសេចក្ដីថ្លែងការណ៍របស់ខ្លួននៅថ្ងៃទី 22 ខែមិនិនាឆ្នាំ 2021 នេះថាដើម្បីឆ្លើយតបនឹងទុកលំបាករបស់ពលរដ្ឋដែលរងការប៉ះពាល់ដោយសារតែជំងឺ COVID រដ្ឋាភិបាលត្រូវតែធ្វើការសិក្សាទៅលើសហគ្រាសកសិករដែលមានសក្តានុពលដើម្បីឲ្យពួកគេពង្រីកការផលិតជំនួសឲ្យការនាំចូលដើម្បីធានានៅនិរន្តរភាពនៃវិស័យសេដ្ឋកិច្ចកម្ពុជាដែលជាការជួយជំរុញឲ្យមានការងារក្នុងស្រុកសម្រាប់នយោជិតកម្ពុជាហើយក៏ជាកត្តាចម្បងក្នុងការស្ដារសេដ្ឋកិច្ចជាតិឡើងវិញក្រោយបញ្ចប់វិបត្តិ COVID-19 ផងដែរគណបកក្រៅរដ្ឋាភិបាលមួយនេះបញ្ជាក់ថាដើម្បីអនុវត្តផែនការនេះឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមទៀតគឺត្រូវមានការចូលរួមពីវិស័យឯកជននានាដូចជាធនាគារគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជាដើមលើសពីនេះក៏ត្រូវមានការជួយជំរុញពីដៃគូអភិវឌ្ឍន៍ដូចជាគណបកក្រៅរដ្ឋាភិបាលអង្គការសង្គមស៊ីវិលដើម្បីក្លាយជាកម្លាំងសាមគ្គីជាតិដោះស្រាយបញ្ហារួមរបស់ខ្មែរការអំពាវនាវនេះធ្វើឡើងបន្ទាប់ពីស្ថានភាពនៃជំងឺ
ួន71អ្នកក្នុងសហគមន៍ខណៈពេលដែលអ្នកឆ្លងសរុបបានកើនឡើងដល់ទៅជិត 2,000 អ្នកហើយរីឯអ្នកដែលកំពុងសម្រាប់ព្យាបាលមានចំនួន781អ្នកហើយអ្នកជាសះស្បើយមានចំនួន567អ្នកនិងអ្នកស្លាប់ដោយសារវីរុសនេះមានចំនួន4អ្នកប្រធានគណៈកម្មាធិការនយោបាយនៃគណបកប្រជាធិបតេយ្យមូលដ្ឋាន GDP បណ្ឌិតយ៉ងសង្គមាបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការជួយសង្គ្រោះពលរដ្ឋក្នុងពេលនេះគឺមាន2ផ្នែកសំខាន់រួមមានខាងសង្គមគឺជួយពលរដ្ឋក្រីក្រខាងសេដ្ឋកិច្ចជួយដល់វិស័យសេដ្ឋកិច្ចដែលមានសក្តានុពលឲ្យបន្តដំណើរការទៅមុខទៀតលោកបញ្ជាក់ថាដើម្បីធ្វើបែបនេះបានរដ្ឋាភិបាលត្រូវកំណត់ទិន្នន័យកញ្ចប់ថវិកាជាតិឲ្យបានច្បាស់លាស់ថាខ្លួនមានថវិកាចំនួនប៉ុន្មាននិងខ្វះខាតប៉ុណាទៀតដែលមានភាពងាយស្រួលក្នុងការធ្វើយុទ្ធនាការប្រមូលថវិកានេះតាមរយៈដៃគូសប្បុរសជនឬខ្ចីបន្ថែមពីបរទេសនោះលោកបន្តថាការធ្វើបែបនេះគឺមានភាពងាយស្រួលក្នុងការស្វែងរកថវិកាផងនិងផ្តល់តម្លាភាពសម្រាប់ពលរដ្ឋផងលើពីនេះក៏ជាការចង់បានរបស់ដៃគូពាក់ព័ន្ធដូចជាអង្គការសង្គមស៊ីវិលផងដែរ។